សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំបងប្អូនមកមើលពីការងារបេះផ្លែនេះសិតតែផ្លែគេកាត់ហើយផ្លែពណ៌លឿងហើយគេត្រួតបែបនេះបន្តិចទៀតគេនឹងដឹកចេញពងទេអីកាត់ផ្លែទេកាត់ផ្លែទេហើយហើយអើកាត់អត់តាន់ហើយនៅតែទុំច្រើនអត់ច្រើនមកកណូណោះចាំជួយយ៉ាក់លាក់មកជាកោប3 4 3 4ខាងនោះកាត់ហើយហើយហើយបោះទៅប្រយកាត់ហើយហើយនៅទៅបោះយូរទេរងបាន5-10ប៉ាកនេះមកមិនមកជាខ្នោះជិត8ហ្នឹងខ្នោះ8ខ្នោះបើជាងបើជាងតែប៉ុន្មានហើយជាងដល់ការរុកដល់ខ្លួនផ្លែតែទុំក្នុងនៅជាងធៀវធៀវតិចតិចកាត់ទេនិយាយទៅ 95% កាត់ទុំ 95% វ៉ាវល្អណាស់បាត់យកផ្នែកមកស្មារតូនកាត់ស្មារតូនមកទៀតទៅឆាវអត់ឲ្យវាចអត់ឲ្យបាក់កដងទៀតទេមើលមើលកាត់កនេះប្រហាញមួយមើលនេះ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 ទៀតបងប្អូននេះកាត់ស្មារអញ្ចឹងស្មារអញ្ចឹងបានទុកបានយូរហើយយើងកាត់ដាច់ត្រនេះទៅវាលះស្វិតតូងធំអូណាលះលោបងប្អូនដឹងអីថាមួយតម្លៃប្រមាណផ្លែហ្នឹងចុះខ្ញុំមួយតម្លៃ2000វ៉ុនទៅ3000ហ្នឹងណាអូនមកទេសុកគេទេសយើងលោកយ៉ាងមួយមកទេនេះខ្មែរមិនដឹងថាមកលោម៉ានដែរទេតើក្រួយមិញបានមិនបាន7ហើយបាន5ហើយពណ៌តើក្រួយបានកាត់កាត់ណាកាត់ពណ៌នៅក្នុងហ្នឹងបងប្អូនជាងខាងនេះគេកំពុងកាត់ដែរនេះកាត់នេះជនជាតិជនមីយ៉ាម៉ាឯនោះខាងនោះខាងនោះខាងនោះទៅទៅកំពុងកាត់ដែរនោះពេញលឿនលឿនមិនទៅ
4 khả nét đó 7 phẩm phẩm đây là bằng phố được việc tập lá chân tập lá tích này bơ là tập mai dớt cái hai là một tí hà vầy cái rế cái hai là hạp bê ri ca Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Ok, bọn bọn, chấm điệp lia cái mũi, nhạc cặp lại Điệp lia bọn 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 nghe mũi Ngày ngày xong rồi bái đó, bọn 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 đi Bye bye Cũng chả nào bọn bọn Ô chim lang vịt sân mình lang mình nhá. Ok. Yeah, chúng ta sẽ nâng. Bye bye. Đi lên cho tất cả các bạn nha.